លោកដូណាល់ត្រាំប្រញាប់ប្រញាល់កែតម្រង់ធនីគារកណ្ដាលមុនពេលសេចក្តីសម្រេចអត្រាការប្រាក់សមាជិកកំណត់គោលនយោបាយ12នាក់នៅធនីគារកណ្ដាលសហរដ្ឋអាមេរិកត្រៀមធ្វើការបោះឆ្នោតនៅក្នុងសប្តាហ៍នេះលើគោលនយោបាយអត្រាការប្រាក់ស្តង់ដារជាតិដើម្បីដឹកនាំសេដ្ឋកិច្ចឲ្យឆ្លងកាត់បញ្ហានៃការធ្លាក់ចុះក្នុងវិស័យការងារនិងអតិផរណាកំពុងកើនឡើងខ្ពស់មានសមាជិក2នាក់នៅក្នុងស្ថានភាពមិនច្បាស់លាស់ថាតើពួកគេនឹងបោះឆ្នោតឬអត់នោះទេនៅក្នុងកិច្ចប្រជុំនេះថ្មីនេះប្រធានាធិបតីលោកដូណាល់ត្រាំបានចាប់ផ្ដើមដកសមាជិកម្នាក់ចេញពីក្រុមប្រឹក្សាភិបាលធនីគារកណ្ដាលហើយរកការអនុម័តពីសភាដើម្បីជ្រើសតាំងអភិបាលថ្មីការប៉ុនប៉ងធ្វើកំណែតម្រង់នេះកើតឡើងបន្ទាប់ពីលោកដូណាល់ត្រាំបានរិះគន់ធនីគារកណ្ដាលនិងប្រធានលោក Jerome Powell ដោយសារតែពួកគេមិនព្រមធ្វើតាមការអំពាវនាវរបស់លោកឲ្យកាត់បន្ថយអត្រាការប្រាក់ការប៉ះទង្គិចអំពីសមាជិកក្រុមប្រឹក្សាធនីគារកណ្ដាលបង្កើតភាពមិនច្បាស់លាស់ចំពោះការប្រជុំនៅយប់ថ្ងៃពុធនេះខណៈដែលអ្នកតំណាងធនីគារកណ្ដាលត្រូវបានគេរំពឹងថានឹងប្រកាសកាត់បន្ថយអត្រាការប្រាក់ជាលើកដំបូងនៅក្នុងឆ្នាំ2025នេះកាលពីថ្ងៃច័ន្ទកន្លងទៅលោកដូណាល់ត្រាំបានបន្តរិះគន់លោក Powell ដោយនិយាយថាលោកត្រូវតែកាត់បន្ថយអត្រាការប្រាក់ឥឡូវនេះហើយត្រូវកាត់បន្ថយធំជាងអ្វីដែលគាត់បានគិតថ្មីនេះលោកដូណាល់ត្រាំបានចាប់ផ្ដើមដកសមាជិកក្រុមប្រឹក្សាធនីគារកណ្ដាលគឺលោកស្រី Lisa Cook ចេញដោយសារករណីពាក្យចចាមអារាមអំពីការលួចបន្លំឥណទានផ្ទះប៉ុន្តែត្រូវបានលោកស្រីប្តឹងលោកដូណាល់ត្រាំវិញពីបទព្យាយាមបណ្ដេញលោកស្រីចេញដោយខុសច្បាប់លោកស្រីបានលើកឡើងថាការសម្រេចនេះរំលោភសិទ្ធិការពារច្បាប់របស់គាត់ជាដំបូងនៅក្នុងស្ថាប័នឯករាជ្យសភាបានបោះឆ្នោត48ទល់នឹង47នាយប់ថ្ងៃច័ន្ទដើម្បីអនុម័តការតែងតាំងលោក Stephen Miran អ្នកប្រឹក្សាសេដ្ឋកិច្ចរបស់សេដ្ឋវិមានឲ្យជាសមាជិកក្រុមប្រឹក្សាភិបាលធនីគារកណ្ដាលលោកមីរ៉ានបានសន្យាថានឹងការពារឯករាជ្យភាពរបស់ធនីគារកណ្ដាលប៉ុន្តែបាននិយាយមុននេះថាគាត់មិនមានគម្រោងនឹងលាលែងពីតួនាទីរបស់ខ្លួននៅក្នុងរដ្ឋបាលលោកដូណាល់ត្រាំនោះទេគាត់ត្រូវបំពេញកន្លែងទំនេរដោយសារការចូលនិវត្តន៍មុនពេលកំណត់របស់លោកស្រី Andrea Gugler គូបញ្ជាក់ផងដែរថាចាប់តាំងពីធនីគារកណ្ដាលសហរដ្ឋអាមេរិកកែប្រែអត្រាការប្រាក់ចុងក្រោយគឺមានកិច្ចប្រជុំចំនួន5ដងនិងកន្លងផុតរយៈពេល9ខែបច្ចុប្បន្នអត្រាការប្រាក់សហព័ន្ធស្ថិតនៅចន្លោះ 4.25% ទៅ 4.50% ដែលនៅតែរក្សាកម្រិតខ្ពស់ខ្លាំងក្នុងអំឡុងសម័យអតិផរណាយ៉ាងណាទស្សនៈនេះកំពុងនឹងផ្លាស់ប្ដូរផងដែរដែលថ្មីនេះលោក Powell បានបង្ហាញថាអាចនឹងមានការកាត់បន្ថយអត្រាការប្រាក់ដោយមានការព្រួយបារម្ភច្រើនអំពីកំសោយនៃទីផ្សារការងារជាងអតិផរណាកំពុងកើនឡើង